វីដេអូបង្ខំសកម្មជនជំនួយការសារលុតជង្គង់ចងដៃទាញការរិះគន់ខ្លាំងៗទាំងក្នុងនិងក្រៅប្រទេសការផ្សព្វផ្សាយវីដេអូបង្ហាញអំពីសកម្មជនមនុស្សធម៌អន្តរជាតិប្រមាណជា430នាក់ត្រូវបានកម្លាំងសមត្ថកិច្ចអ៊ីស្រាអែលបង្ខំឲ្យលុតជង្គង់ចងដៃទៅក្រោយនិងឱនក្បាលដដីក្រោយការស្ទាក់ចាប់ក្បួននាវាដឹកជំនួយឆ្ពោះទៅកាន់តំបន់កាហ្សាបាននឹងកំពុងបង្កឲ្យមានរលកកំហឹងនិងបានរិះគន់យ៉ាងចាស់ដៃពីសហគមន៍អន្តរជាតិព្រមទាំងបង្កើតឲ្យមានការរាក់ទាក់ផ្នែកនយោបាយនៅក្នុងជួររដ្ឋាភិបាលអ៊ីស្រាអែលផ្ទាល់ផងដែររឿងរ៉ាវដ៏ចម្រូងចម្រាសនេះបានផ្ទុះឡើងបន្ទាប់ពីលោកអ៊ីតាម៉ាប៊ែនគៀរដ្ឋមន្ត្រីសន្តិសុខជាតិស្ដាមនិយមជ្រុលរបស់អ៊ីស្រាអែលបានបង្ហោះវីដេអូនៅលើបណ្ដាញសង្គមដោយបង្ហាញអំពីសកម្មភាពលោកដើរចំអកនិងក្រវីទង់ជាតិអ៊ីស្រាអែលដាក់ក្រុមសកម្មជនដែលកំពុងរងការឃុំខ្លួននៅកំពង់ផែអេដដុតនៅក្នុងคลิปវីដេអូនោះលោកប៊ែនគីបានថ្លែងទៅកាន់ក្រុមសកម្មជនថាស្វាគមន៍មកកាន់អ៊ីស្រាអែលយើងជាម្ចាស់ផ្ទះនៅទីនេះលើសពីនេះសកម្មជនស្រីម្នាក់ដែលបានស្រែកទាមទារសេរីភាពឲ្យប៉ាឡេស្ទីនក៏ត្រូវបានកងសន្តិសុខរុញផ្ដួលទៅលើដីភ្លាមៗនៃចំពោះមុខរដ្ឋមន្ត្រីរូបនេះផងដែរទង្វើនេះបានរងការថ្កោលទោសភ្លាមៗពីបណ្ដាប្រទេសនានារួមមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសបារាំងអ៊ីតាលីនិងអេស្ប៉ាញដោយបានចាត់ទុកការប្រព្រឹត្តបែបនេះថាជាការបន្ទាបបន្ថោកតម្លៃនិងសេចក្តីថ្លៃថ្នូររបស់មនុស្សជាតិជាមួយគ្នានោះប្រទេសជាច្រើនក៏បានកោះហៅឯកអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំប្រទេសរបស់ខ្លួនដើម្បីទាមទារឲ្យមានការបំភ្លឺជាបន្ទាន់ដោយឡែកនៅក្នុងផ្ទៃក្នុងរដ្ឋាភិបាលអ៊ីស្រាអែលផ្ទាល់ភាពចម្រូងចម្រាសនេះបានធ្វើឲ្យនាយករដ្ឋមន្ត្រី Benjamin Netanyahu និងរដ្ឋមន្ត្រីកាបរិទេសលោក Gideon Saar ចេញមុខរិះគន់លោក Ben Gvir យ៉ាងខ្លាំងដោយបានចោទប្រកាន់ថាសកម្មភាពដ៏អាក្រក់នេះបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់រូបភាពនិងកេរ្តិ៍ឈ្មោះរបស់ប្រទេសអ៊ីស្រាអែលនៅលើឆាកអន្តរជាតិលោក Netanyahu បានបញ្ជាក់ថាការប្រព្រឹត្តបែបនេះគឺមិនស្របទៅនឹងតម្លៃនិងបទដ្ឋានរបស់អ៊ីស្រាអែលឡើយហើយលោកបានបញ្ជាឲ្យអាជ្ញាធរពាក់ព័ន្ធបណ្តេញក្រុមសកម្មជនទាំងនោះចេញពីប្រទេសឲ្យបានឆាប់បំផុត